កំពូលអ្នកចម្បាំងអូត ត្រៀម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 ប្រុងព្រៀបប្រកួតគុណខ្មែរដណ្ដើមខ្សែក្រវ៉ាត់កំពូលអ្នកចម្បាំងអូតគូទី1ដែលជាគូអន្តរជាតិកម្ពុជាបារាំងទឹកទី1 round 1 បាទទឹកទី1គូអន្តរជាតិគុណខ្មែរបារាំងទឹកទី1 73គីឡូក្រាមបង្គោលក្រហមកង់ខ្មៅបាទរឿង 3ទឹកប៉ុណ្ណោះ បង្គោលខៀវកង់ទឹកក្រូចកីឡាករបារាំងបាទមេឌីអាយេឌីទាត់ឆ្វេងបាទរបស់រឿងសោភ័ណ្ឌបាទមេឌីដាក់ចូលទាត់ឆ្វេងទាត់ស្ដាំទៅលើរឿងសោភ័ណ្ឌបាទទាត់ឆ្វេងរបស់រឿងសោភ័ណ្ឌបាទ3ទឹករឿងសោភ័ណ្ឌមួយមួយអត់ទាន់តាំងឃុំទេតលាឲ្យគាត់តាំងមួយត្រង់នេះបាទដាក់ចូលបាទចាប់គ្រាតែម្ដងអាយ៉ាកដាលបបែកបាទប្រកួតបន្តទៀតធាក់មួយជើងបាទរបស់រឿងសោភ័ណ្ឌរវាមួយដែរអូហូយបាទរបស់រឿងសោភ័ណ្ឌចាប់ជើងទាត់ត្រង់នេះបដូរខ្លួនវិញបាទលេងផ្លូវចិត្តសិនបាទរឿងសោភ័ណ្ឌដែរបាទកតាប់ដៃបាទដៃភ្លើងចេញមកហើយដៃភ្លើងទាត់មកជើងស្ដាំរបស់មេឌីរឿងសោភ័ណ្ឌថយផតអូហូយបាទកំមិចកំមើមបាទនៅលើសង្វៀនបាទជំនាញរបស់រឿងសោភ័ណ្ឌហើយក៏មិនកបើមផងបាទលេងផ្លូវចិត្តបងវាយបងដែរអូយបាទចូលដៃទៅដល់បាទត្រង់នេះបាទដៃរបស់រឿងសោភ័ណ្ឌសោយឆ្វេងម្ដាយបាទរបស់រឿងសោភ័ណ្ឌដោស្ដាំឆ្វេងបាទរបស់មេឌីសងវិញមេឌីដើរចូលដល់ស្ដាំរឿងសោភ័ណ្ឌឆ្វេងស្ដាំបាទផ្ទៃមុខដល់ខ្លួនបាទរូកែងឆ្វេងបាទជង្គង់របស់មេឌីអញ្ញាកដាល8បាទមេឌីនេះខ្ពស់បាទ1.80ម៉ែត្របាត់ដៃឆ្វេងបាទរបស់រឿងសោភ័ណ្ឌវាយឆ្វេងរបស់រឿងសោភ័ណ្ឌទាត់ឆ្វេងបាទរបស់កីឡាករមេឌីឆ្វេងរឿងសោភ័ណ្ឌគោះកែងមួយអោបជាប់អញ្ញាកដាល8ជាថ្មីបាទបោះជង្គង់ស្ដាំមួយបាទរបស់មេឌីទាត់ឆ្វេងរបស់រឿងសោភ័ណ្ឌទាត់ស្ដាំរបស់មេឌីដាក់ចូលទាត់មកជើងឆ្វេងរបស់រឿងសោភ័ណ្ឌអូយបាទបែរខ្លួនមិនទាន់បាទមេឌីទាត់ឆ្វេងរឿងសោភ័ណ្ឌតាមបាទមេឌីសងក្តាប់ដៃជួយរបស់រឿងសោភ័ណ្ឌបាទអាយ៉ាយ៉ាយ៉ាសោយឆ្វេងបាយឆ្វេងរបស់រឿងសោភ័ណ្ឌមេឌីថយផុតបាទមេឌីទាត់ស្ដាំរឿងសោភ័ណ្ឌចាប់ជើងមកវាយក្តាប់ដៃសងវិញបាទចាប់គ្រាត្រង់នេះអញ្ញាកដាលបបែកបាទប្រកួតបន្តរឿងសោភ័ណ្ឌបាទចលោទាត់ឆ្វេងទាត់ស្ដាំសងវិញរបស់មេឌីទាត់ស្ដាំរបស់មេឌីចាប់ជើងត្រង់នេះបាទរុញបាទប្រកួតបន្តទៀតបាទធាត់មួយជើងឆ្វេងរបស់រឿងសោភ័ណ្ឌរឿងសោភ័ណ្ឌបាទតាមទម្លាប់បាទវាយមួយមួយបាទបើថាចូលសូមមកគាត់សាប់យកនៅម្ដងក្តាប់ដៃតែបើតាមមិនទាន់ឃើញបឡោទេគាត់មួយមួយទៅសិនចប់ទឹកទី1 and now round 1ទឹកទី1ទឹកចេញក្រៅ second out គុណខ្មែរដណ្ដើមខ្សែក្រវ៉ាត់កំពូលអ្នកចម្បាំងអូតគូទី1ដែលជាគូអន្តរជាតិកម្ពុជាបារាំងទឹកទី2 round 2 បាទទឹកទី2ពីសង្វៀនប្រដាល់កំពូលអ្នកចម្បាំងអូតបាទគូទី4បាទគូអន្តរជាតិគុណខ្មែរបាត់បារាំងបាទរឿងសោភ័ណ្ឌកង់ខ្មៅបាទកីឡាករបារាំងកង់ពណ៌ទឹកក្រូចអូយបាទនាគវត្តកតុយចូលមកដៃរបស់រឿងសោភ័ណ្ឌអូយណែបាទឌឺប៉ះឌឺបាទគេថាកំឡែងបាទក្រមិចក្រមើមបាទតាមស្ទាយរឿងខ្លួនបាទកីឡាករបារាំងនេះក៏មិនណយដែរបាទឌឺប៉ះរឿងសោភ័ណ្ឌបាទបានដល់ទឹក3អត់ចាំមើលបាទរុញបដូលពីរឿងសោភ័ណ្ឌបាទរឿងសោភ័ណ្ឌបាត់ឆ្វេងកណ្ដាប់ដៃឆ្វេងបាទរបស់រឿងសោភ័ណ្ឌបន្ថែមទៀតចូលបាទសងកណ្ដាប់ដៃបាទពីកីឡាករបារាំងជង្គង់របស់រឿងសោភ័ណ្ឌប្រកួតបន្តបាទមិញសិតតបក់ដៃហើយរឿងសោភ័ណ្ឌឲ្យចូលបន្ថែមទៀតចាំមើលបាទរឿងសោភ័ណ្ឌចូលទៀតចូលត្រង់នេះជង្គង់អូយបាទលុតទាត់ឆ្វេងបាទលុតទាត់ឆ្វេងរបស់រឿងសោភ័ណ្ឌកីឡាករបារាំងមកនៅឈរធម្មតារឿងសោភ័ណ្ឌតាមរឿងសោភ័ណ្ឌតាមមាត់ឆ្វេងចូលដល់ខ្លួនឆ្វេងកណ្ដាប់ដៃរបស់រឿងសោភ័ណ្ឌបន្ថែមឲ្យជាប់លោកជូនសំណាងដែលជាអាញាកដាលបំបីសាជាថ្មី បាទរឿងសភ័ណ្ឌចូលចិត្តណាបាទអ្នកអ្នកអឺបក់ដៃឲ្យចូលបែបនេះឥឡូវនេះរឿងសភ័ណ្ឌចូលហើយបាទជួយស្ដាំក្តាប់ដៃជួយស្ដាំក្តាប់ដៃស្ដាំឆ្វេងឆ្វេងបាទរបស់រឿងសភ័ណ្ឌជង្គង់មួយសិនគ្រាជាប់អញ្ញាកដាលបំបីបាទពេលវេលាក្នុងទឹកទី2នេះសល់គួរសមដែរបាទបាទដើរចូលទៅហើយបាទរឿងសភ័ណ្ឌបាទទាត់ឆ្វេងស្រាលស្រាលរបស់មេឌីបាទមេឌីមើលទៅគឺបាទរកកន្លែងចូលរឿងសភ័ណ្ឌអត់ឃើញបាទរឿងសភ័ណ្ឌបាទត្រង់នេះបាទតាំងខំមើលសិនបាទមេឌីជាមចេញប្រៃមួយមួយទាត់ឆ្វេងរឿងសភ័ណ្ឌបាត់ឆ្វេងរឿងសភ័ណ្ឌអាចយ៉ាងកដាលបំបីរឿងសភ័ណ្ឌកំពុងតែរៀបចំហើយបាទដើរចូលបាទត្រង់នេះបាត់ឆ្វេងវាយសាំបាទសោយឆ្វេងម្ដាយរបស់រឿងសភ័ណ្ឌជង្គង់ឆ្វេងរឿងសភ័ណ្ឌបាទត្រង់នេះកណ្ដាប់ដៃសវិញរបស់មេឌីអបជាប់អញ្ញាកដាលលោកជួនសំណាងបំបីមើលទៅប្រហែលជាកាត់កងរាអាចដល់ទឹកទី3របស់គូនេះបាទបាត់ដៃឆ្វេងទៀតរបស់រឿងសភ័ណ្ឌអត់ចំទេអញ្ញាកដាលបំបីខាងមេឌីឯណោះរកកន្លែងចេញចេញមិនឃើញបាទដៃចេញបាទមិនលះជើងអូយបាទទាត់ទៅសល់សល់រឿងសភ័ណ្ឌដាក់មកជើងមកវិញបាទអាយយបាទម៉ាត់ឆ្វេងថែមទៀតរបស់រឿងសភ័ណ្ឌអោបជាប់បាទញ៉ាំដល់មកបីមិនទេបាទមេឌីបាទមេឌីប្រហែលជាអត់ទាន់ស្គាល់កម្លាំងដៃនិងកម្លាំងជើងរបស់រឿងសភ័ណ្ឌមើលទៅបាទ យកទឹកទី2ទឹកផ្ដាច់ព្រាត់ Final round បាទទឹក3ទឹកផ្ដាច់ព្រាត់បាទ Final round អូហូយបាទមេធីមមេធីមនៅមួយមួយដែរគោះមកដៃឆ្វេងអាយ៉ាកដាលបំបែកអាយ៉ាកដាលបាទពុំមានមេធីមមួយបាទពីក្រោយបាទមេពីក្រោយអត់អីទេបាទរឿងសភ័ណ្ឌសុំទោសបាទខាងកីឡាករបារាំងកីឡាករបារាំងក៏មិនយកទោសពេកអីដែរបាទដោចូលវាយធម្មតារឿងសភ័ណ្ឌបាទញូចមួយមួយហើយក៏ទាត់ឆ្វេងរបស់រឿងសភ័ណ្ឌទាត់មកយកស្ដាំមេរបស់មេឌីបាទដើរចូលអាយ៉ាម៉ាត់ឆ្វេងរបស់រឿងសភ័ណ្ឌទាត់មកយកឆ្វេងរឿងសភ័ណ្ឌហើយក៏បាទដល់ឆ្វេងបាទបេះឆ្វេងបាទផ្ទៃមុខដងរបស់រឿងសភ័ណ្ឌមេធីមបកូឌីបាទគឺលក្ខណៈថាមើលទៅគឺគាត់ចេញដែរតែមេឌីគាត់គាត់ទៅប្រកែលេងចិត្តសាស្ត្រជាមួយនឹងមេធីមដែរបាទមិនឲ្យមេធីមគាត់ខឹងពេកទេគាត់ថាមេធីមគាត់រៀងមួម៉ៅឡើងកម្ដៅតិចមេឌីប្រហែលជាមិនអាចឈរដល់ទឹក3បានទេបាទតតស្រាលស្រាលបាទរបស់មេឌីរឿងសភ័ណ្ឌរឿងសភ័ណ្ឌដើរចូលតតមកជើងឆ្វេងត្រង់នេះអូយបាទមេឌីធម្មតាអូយបាទពោះទៀតឈឺអត់មិញបាទអត់ឈឺទេបាទវាយបានទៀតមេឌីអាយ៉ារឿងសភ័ណ្ឌលេងជើងកន្ត្រៃហោះទៅដែរម្ដងតែមេឌីកិច្ចផុតណែលបងមេឌីគាត់ក៏អត់ដែរស្គាល់រឿងសភ័ណ្ឌមើលទៅបានហ៊ានលេងបាទជាមួយនឹងរឿងសភ័ណ្ឌបែបនេះអូយណែបាទនេះគេថាមេធីមចូលរបស់ពិតហើយបាទរបស់ពិតមែនមែនបាទធានាថាកម្រមានកីឡាករណាហ៊ានលេងជាមួយនឹងមេធីមបែបនេះដែរអូយបាទទាត់មកយើងឆ្វេងរបស់រឿងសភ័ណ្ឌទាត់ថែមទៀតរបស់រឿងសភ័ណ្ឌបាទអស់តតែម្ដងបាទគូនេះបាទរឿងសភ័ណ្ឌនេះក៏គាត់កំដរមកសបាយសបាយបាទគ្រាជាប់អាញាកដាលបំបែកបាទនាំមកកដាលរិញបន្តការប្រកួតបាទសោយម្ដាយផុតបាទពីរឿងសភ័ណ្ឌមេឌីតាំងឃុំបាទតងម្ដាយស្ដាំត្រង់នេះបាទទាំងទៀតហើយអាញាកដាលបំបែកបន្តិចសិនបាទមកប្រកួតបន្តទៀតដើរចូលដើរចូលឲ្យអោបអោបបំបែកបាទមេឌីបន្ទាប់ពីលេងសើចជាមួយនឹងមេធីមយើងមកប្រាវមកដូចបាទអាយ៉ាយ៉ាយ៉ាបើកកឲ្យទាត់តែម្ដងបាទអោបមកតាទៀតអូបាទហ៊ានមែនតើមេឌីនេះហ៊ានណាស់បាទហ៊ានណាស់សិតតែបើកបុកបើកកឲ្យមេធីមរបស់យើង ទឹកទី ទាត់ 3 finish final round បាទចប់ទឹកទី3បាទរងចាំការប្រកាសលទ្ធផលទាំងអស់គ្នាបាទគូនេះ ខ្ញុំទៅឃើញលើកទី1ទេដែលកីឡាករបរទេសបាទត្រូវរឿងសភ័នគាត់ពាក់កកហើយគាត់គាត់សន្លឹងមើលជឿរដ្ឋភ័ណ្ឌហោះដល់ណាហើយបាទបកែមែនស៊ូមែនបាទការប្រកួតនេះចឹងសូមផ្ទះដៃលើកទឹកចិត្តដល់កីឡាករទាំងពីររូបម្ដងទៀតបាទ បាទទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុជ្រះចាញ់ដោយឯកច្ឆន្ទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមដៃភ្លើងជើងរន្ទះរឿងសាភ័ណ្ឌបាទជាប្រិយមិត្តទៀតសម្រាប់ក៏សូមគោរពអញ្ជើញបាទគណៈធិបតីរបស់យើង